យើងរស់នៅដោយវិធីសាសនាយើងរស់នៅរបៀបម៉េចគេតែងតែខ្លំមើលទៅផ្លូវនយោបាយចនិចទាំងបើសិនតែយើងមានការអវ័យមួយដែលគេមិនពេញចិត្តគេចាប់យើងទៅដោយដោយយកទៅដាក់កន្លែងណានោះជាពិសេសដោយសកម្មជនយើងជាដើមទាំង13អង្គក្នុងរូបហ្នឹងគឺថាទៅបានយកទៅដាក់ពន្ធនាគារនៅទីណាក៏គ្មានអ្នកណាដឹងច្បាស់ឡោះហើយការរស់នៅរបស់ពូកាត់ហ្នឹងមានបាយមានហូបអីត្រឹមត្រូវហ្នឹងក៏មិនដឹងហើយបងប្អូនទៅសួរសោកតក់ដល់កន្លែងហ្នឹងក៏គ្មាន អ្នកគំទេអាហ្នឹងវាតែតួងដល់សុខភាពរបស់ពួកគាត់ដែរអញ្ចឹងពួកគាត់បើបងប្អូនមើលអ្នកដែលចាប់គុកណាស្រុកនេះគេយកតែចាប់គុកគឺតាគេហៅថាមន្តីអប់ព្រំនៅប្រទេសអូស្ត្រាលីគេយកយើងតែចាប់គុកគឺមន្តីអប់ព្រំហ្នឹងគេឲ្យយើងអប់ព្រំរៀនសូត្រធ្វើការងារមួយចំនួនដែលតែតួងជាមួយនឹងអាយុមួយដែលហៅថាគេចោតយើងថាយើងកំហោគេយកទៅកែប្រែបំលកែប្រែទ ույ តទៅវិញនៅទឹកដីកម្មជាក្បោមិនមែនជាបំលកែប្រែបំលធ្វើទៅនឹងកម្ម ការគ្រោះថ្នាក់ចរាចរណ៍ធ្វើឲ្យមានការស្លាប់ចាញយោយនៅក្នុងទីតាមផ្លូវឥឡូវតែដូចនេះយើងសូមជូនវេទកាទៅលោកធីតាំងលីធីតាំងមេត្តាបកស្រាយថាតើអ្វីទៅដែលអាចសុខភាពល្អហើយសុខភាពល្អសូមចែកដល់ជាបឋមខ្ញុំផ្កំបាទសូមផងគុំបាទ រងទីស្ការអបទិរអក្រុមព្រះអង្គនៅទឹកដីកម្ពុជាក្រមក៏ដោយជានៅលើស្កលលោកទីក្រុមផងដែរហើយរឹងទីរាប់អានហើយប្រិយមិត្តបងប្អូនយើងទាំងអស់ជាទីរាប់អានផងដែរអឺឃើញថាយើងនិយាយមកដល់ចំណុចទី3ដែលហៅថា health and well being ហ្នឹងគឺថាធានាជាមួយនឹងផ្លូវសុខភាព ហើយនឹងសុខសុខភាពល្អហ្នឹងគឺថាបើយើងនិយាយយើងទាល់តែយកការពិតបងនិយាយជាពិសេសយើងទាំងអស់គ្នាហ្នឹងគឺនៅទីនេះគឺថារស់នៅប្រទេសអូស្ត្រាលីប្រទេសអូស្ត្រាលីហ្នឹងគឺថានិយាយពីការសុខភាពនិងសុខគមាលភាពហ្នឹងគឺថានិយាយពីសុខភាពអត្តន័យរបស់សុខភាពហ្នឹងគឺថារដ្ឋវិបាលហ្នឹងគឺយកចិត្តទុកដាក់ខ្លាំងមែនទែនរហូតដល់គេបង្កើតអង្គការមួយគេហៅថាអង្គការ Health Care Center Health care center ហ្នឹងគឺថាមានមន្ត្រីសុខាភិបាលគេហ្នឹងគេឲ្យសິດទៅលើបងប្អូនយើងហ្នឹងមានកាតម្នាក់មួយម្នាក់មួយដើម្បីទៅពិនិត្យសុខភាពអឺមើលថែសុខភាពអឺតាមដានសុខភាពប្រហូតមិនចាំបាច់បង់លុយកាសហ្នឹងអានេះគេហៅ Medicare ហ្នឹងគេហៅ Medicare ហ្នឹងគេហៅថាសុខាភិបាលអរហ្នឹងណានេះនិយាយនិយាយពីសុខភាពគឺយើងមានមន្ត្រីសុខាភិបាលល្អមួយ នៅក្នុងប្រទេសអូសាលីនឹងគឺគេបង្កើតដោយរដ្ឋថៃបាលហ្នឹងហ្មងហើយគេគ្រប់គ្រងពេញទម្រឹងទៅលើបជាប្រវត្តទាំងស្រុងមិនថាបជាប្រវត្តហ្នឹងក្រមិនថាបជាប្រវត្តហ្នឹងមានទេបជាប្រតទូទៅទាំងអស់ជាង26លានអ្នកហ្នឹងគឺអ្នកណាក៏មានកាតនឹងប្រចាំកាយនឹងដែរដើម្បីទៅពិនិត្យសុខភាពហ្នឹងឬក៏តែតួងជាមួយនឹងសុខគមារលភិបតែតួងជាមួយនឹងការឈឺជំងឺឈឺស្កាត់អីជាដើមហ្នឹងគឺថាយើងទៅពិនិត្យโรកហ្នឹងគឺថាពិនិត្យ អឺធ្វើធ្វើកុសលវិច្ឆ័យជាដដែលគឺថាយើងមិនចាប់បាច់បងលុយទេហ្នឹងនិយាយពីប្រទេសអូស្ត្រាលីរោគវិនិច្ឆ័យរោគវិនិច្ឆ័យហ្នឹងសំដោះរោគវិនិច្ឆ័យហ្នឹងគឺថាយើងមិនបាច់បងលុយទេគឺរដ្ឋាភិបាលហ្នឹងគឺគេចិញ្ចឹមលុយសម្រាប់ឲ្យយើងទាំងអស់គ្នាជាប្រតិបត្តិនៅក្នុងប្រទេសគេណេះថ្មចង់សួរអំពីអត្ថប្រយោជន៍នៃការប្រើប្រាស់កាណា ករណីអត់ថាប្រយោជន៍ពេល uh, ក uh, ារប្រើប្រាស់កាតហ្នឹងកាតហ្នឹងវាមានកំណត់កំណត់ពេលរបស់វាគេឲ្យភាគច្រើនគេឲ្យយើង5ឆ្នាំម្ដងអ៊ីចឹងណាគេឲ្យយើង5ឆ្នាំម្ដងរហូតករណីយើងអត់5ឆ្នាំហ្នឹងទៅគេដូរ5ឆ្នាំទៀតឲ្យយើងអ៊ីចឹងអញ្ចឹងកាតហ្នឹងมันមានកំណត់ថាថ្ងៃណាចប់ទេបើនៅមានកំណត់75ឆ្នាំម្ដង5ឆ្នាំយ៉ាងគេគេគេជាឲ្យយើងតែម្ដងគេជាយើងហ្នឹងយើងមិនអាច apply ទេ ចឹងនគររដ្ឋបតិសហ្នឹងយើងហ្នឹងមានហើយសុខថាតើហានិភ័យកើតឡើងឬក៏ក៏សុខភាពហ្នឹងល្អបានអាស្រ័យគាត់តែមានកើតហ្នឹងឬអី ពពោប្រទេសគេហ្នឹងវាមានជំនាញ <coughs> ការ an ង -in ាររបស់ដ uh, ុកទ័ររបស់វ um, េជ្ជបណ្ឌិតឬក៏របស់អ្នកពិនិត្យសុខភាពហ្នឹងទៅតាមមណ្ឌលសុខភាពមេញហ្នឹងគឺថាគេគេធ្វើការងារហ្នឹងទៅតាមវិជាជីវៈហ្មងទៅតាម system ហ៎គេទៅតាមប្រព័ន្ធ system របស់គេរដ្ឋថៃបាលជិញជាគម្រោងការមករដ្ឋថៃបាលមានមានមានច្បាប់តឹងរឹងនៅក្នុងការបញ្ជាឲ្យវេជ្ជបណ្ឌិតក៏ដូចជាអា ដែលនៅបឋាយការជាដើមឬក៏អ្នកផលិតរោគវិនិច្ឆ័យឲ្យជាដើមគឺថាទៅតាមស្តង់ដារតែម្ដងមិនអោយរឿងទាំងអស់ហ្នឹងកើតឡើងឲ្យវៃមួយអាចបង្កហានិភ័យដល់ដល់ patient ហ្នឹងទេដល់អ្នកជំងឺហ្នឹងទេអញ្ចឹងឃើញថាយើងនោះនៅប្រទេសអូស្ត្រាលីរហូតដល់សូមបៃតែយើងមើលថាភាពដែលយើងគัวឲ្យចាប់អរមួយទៀតហ្នឹងគឺថាប្រជាពលរដ្ឋយើងហ្នឹងគឺ កាត់តែងតែគោរពទៅតាមអឺដូចជាហោតប័ណ្ណបញ្ជាក៏មិនមែនដែរក៏ដូចជាការងារណែនាំរបស់រដ្ឋថៃបាលសូមបៃតាមានកំណត់ពេលអាយុប្រមាណអាយុប្រមាណរបស់រដ្ឋថៃបាលហ្នឹងគឺចិញ្ញជាឯកសារគឺចិញ្ញជាសម្បត្តិមួយហ្នឹងផ្ញើទៅដល់តេះយើងណេះអាយុប៉ុណ្្នេះត្រូវតែបិនិត្យសុខភាពនៅជំងឺនេះអាយុប៉ុណ្ណោះត្រូវតែអឺទៅបិនិត្យសុខភាពនៅជំងឺនោះជំងឺឡើងទឹកនោមផ្អែមជំងឺឡើងក្លេសត្រូជំងឺឡើងគេហៅ អឺប៉ោខេនសឺឯជាដើមហ្នឹងគេហៅថាអាចមានកត្តាពុវិញ្ញឯបញ្ហាកើតខេនសឺច្រើនសັດតេជារដ្ឋថៃបានហ្នឹងគឺមានគម្រោងគេឲ្យគេមានចំណេះដឹងគ្រប់គ្រាន់សម្រាប់តាមដាននូវជំងឺតរបស់ហ្នឹងទៅតាមអាយុកាលរបស់មនុស្សហ្នឹងធ្វើឲ្យបជាប្រតគេហ្នឹងគឺថាមានសុខភាពល្អហ្នឹងគឺហៅថាសុខភាពល្អហ្នឹងឯងដែលយើងចង់និយាយថាច្បាប់នៅទីនេះហ្នឹងគឺគេយក SDG ហ្នឹងមក មកអនុវត្តនៅក្នុងប្រទេសតែតាមដងបញ្ចូលនៅក្នុង system រថខ្ញុំមិនដូចគេហ្នឹងគឺគេមិន tuples តៃយកច្បាប់ហ្នឹងមកបញ្ចូលឲ្យដាក់ទៅខាងទេច្បាប់ហ្នឹងមិនបញ្ចូលមកអា system របស់រថហើយរថហ្នឹងចាប់ដើមធ្វើការងារចលនាធ្វើការងារអនុវត្តទៅតាមការអនុវត្តប្រកបដោយចិត្តភាពនៃនៃច្បាប់ SDG ហ្នឹងតែម្ដងអញ្ចឹងយើងមើលឃើញថាប្រព័ន្ធសុខភាពហើយនិងប្រព័ន្ធដឹកនាំរបស់រដ្ឋថៃបានវិញអា C តម្រងជាមួយនឹងច្បាប់ SDG នឹងយើងនិយាយថា we มันបាន100%វាអាច95%ដែរដែលប្រទេសអូស្ត្រាលីនឹងគឺអនុវត្តត្រឹមត្រូវទៅតាមច្បាប់ SDG ដែលធានតូនជាមួយនឹងមេត្រាទី3ស្រ័យអំពីសុខភាពល្អនិងសុខភាពល្អហ្នឹងអញ្ចឹងអាសុខភាពបែបថាសុខភាពគឺធានតូនជាមួយនឹងសុខភាពរបស់មនុស្សដែលរស់នៅហ្នឹងហើយដល់សុខភាពធានតូនជាមួយនឹងការរាយការឡាយ កល một... Era... đến... và... và... ែង Donh... ដ lại... ែលទីស្នាក់ការកលែងដែលមន្ទីរពេទ្យអីចម្ងាមបណ្ឌិតបណ្ឌិតសុខភាពសុខភាពនឹងហើយហៅថាសុខម្មលពេទ្យសុខម្មលពេទ្យទីមន្ទីរសុខម្មលពេទ្យអាហ្នឹងអាហ្នឹងខ្ញុំខ្ញុំនិយាយពាក់ព័ន្ធជាមួយនឹងការរស់នៅរបស់ពួកយើងដែលកំពុងរស់នៅប្រទេសអូសាលីយើងឃើញថាទំនិញទំនង់នឹងការរៀបចំរបស់នឹងការអនុវត្តទៅតាមច្បាប់ប្រព័ន្ធប្រទេសអូសាលីនឹងគឺត្រឹមត្រូវអញ្ចឹងឥឡូវយើងវិលទៅទឹកដីកម្ពុជាក្រောင်းវិញ តើមានលក្ខណៈខុសគ្នាយ៉ាងម៉េចមានលក្ខណៈខុសគ្នាយ៉ាងម៉េចដែរតែកតួងជាមួយនឹង STG ច្បាប់តែ1ជាងមកពីប្រព័ន្ធតែ1អង្ការសាភវិជាតិហើយយល់ទៅអនុវត្តប្រទេស2ខុសគ្នាហេតុអីបានច្បាប់តែ1ប៉ុន្តែពេលទៅអនុវត្តអនុវត្តខុសគ្នាអញ្ចឹងចំណិតនៅអូស្ត្រាលីខ្ញុំលើកឡើងហើយបងប្អូនយល់ហើយថាយើងមាន អឺមានមោទនភាពយើងបានមករស់នៅប្រទេសអូសាលីយើងទទួលបានផលតែអស់ហ្នឹងដោយត្រឹមត្រូវហើយគ្មានបានចំណាយលុយមួយរៀលណាទេជាវិស័យដូចខ្ញុំកណាតវេះជើងអញ្ចឹងវេះដេកពេទ្យអស់២អាទិត្យមកតែ6អាទិត្យ6អាទិត្យទៀតគឺគ្មានចំណាយលុយមួយរៀលណាទាំងអស់ដល់រហូតដល់គេតាមដានជំងឺយើងទន្លាជីយើងគ្មានបង់លុយមួយរៀលណាទាំងអស់អញ្ចឹងហើយឃើញថាគេមិនត្បំតៃជួយយើងឲ្យឲ្យបាន អ tha ឺជំងើនឹងជាសះស្បើយហើយគេលើកទឹកចិត្តឲ្យយើងយើងនឹងគឺថាថែតមសុខភាពយើងឲ្យត្រឹមត្រូវទៀតហើយអញ្ចឹងទៅទឹកដៃកម្ពុជាក្រោមវិញឥឡូវយើងមើលគ្រាន់តែគ្រាន់តែយើងមើលថាប្រជាប្រដ្ឋខ្មែរយើងនឹងសួរថាអ្នកណាម្នាក់ដែលមានបានដែលខ្ញុំលើកឡើងហ្មងថាអា Health Care Card នឹងមួយ Medicare Card ក៏គ្មាន Health Care Card ក៏គ្មានពេលថា Medicare Card នឹងគឺថាកាតដែលរដ្ឋថៃវិបាលនឹងជំនួយទៅលើ បច្ច័យប្រវត្តិគេទាំងអស់ដើម្បីឲ្យយកទៅពិនិត្យរោគពេលដែលយើងមានមានមេឌីខែខាតគឺថាដុកទ័រមិនឆាច់លុយយើងទេហើយដល់យើងហេលខែខាតយើងមានបានអាគេហៅថាអា prescription ហ្នឹងគឺថាអាសម្បត្តិដែលជិញជាតថ្នាំមកពីដុកទ័រហ្នឹងឲ្យយើងយើងកាត់អាសម្បត្តិតថ្នាំយកទៅទិញថ្នាំប៉េតហ្នឹងយកទៅទិញអាថ្នាំប៉េតយកមកផឹកហ្នឹងគឺថាយើងក៏អត់មានបង់លុយទៀត បងដែរក៏បងតិចដែរអ្នកដែលមានហេវខារខាតហ្នឹងអញ្ចឹងនៅប្រទេសវៀតណាមគ្មាន alignat ដែរប្រទេសវៀតណាមមិន tım alignat alignat ទេសូមបីតែអ្នកដែលទៅអ្នកដែលទៅបនិកជំងើនោះក៏គ្មានតែតួងជាមួយនឹងការប្រំប្រយ័ត្ននូវការអឺមើថ្ែឲ្យត្រឹមត្រូវដែរសូមបីតែអ្នកជំងើខ្លះហ្នឹងតោដេកពេតហ្នឹងគ្មានកន្លែងដេកផងអ្នកខ្លះខ្ញុំខ្ញុំបានធ្លាប់ដឹងថាអ្នកខ្លះអ្នកជំងើដេកទាំងដៃក៏មានដេកទៅតាមដើមឈើក៏មានដេកទៅតាម មន្ត្រីសាធារណៈគ្រប់កលែងក៏មានដែររួងចាំមន្ត្រីពេទ្យទាំងដើម្បីមានកលែងត្រឹមត្រូវសម្រាប់មើលថែអ្នកជំងឺហ្នឹងហើយមន្ត្រីមានឃើញរដ្ឋវិបាលនឹងជីងជាឯកសារណាមួយសម្រាប់ឲ្យសម្រាប់ណែនាំឲ្យប្រជាប្រដ្ឋហ្នឹង អត់តំមិននសុខភាពហ្នឹងទេគេមានអាបានក្រៃក្ររមួយដែរបន្តែអាបានក្រៃក្ររហ្នឹងប្រហងបើសិនតយើងទៅមិនត្រូវហ្នឹងយើងមានអ្នកមានលុយហ្នឹងគេទៅរួងចាំដែរគេតៅតែមើចំងើអើយអ្នកមានលុយហ្នឹងហើយអស់រួយស្រាច់តឲ្យយើងហ្នឹងជួនពេលខ្លះអ្នកបានក្រៃក្ររហ្នឹងទទួលចំងើហ្នឹងថែមទៀតថែមធួនធូររហូតដល់យើងដូចខ្ញុំណៅលើកឡើងចឹងតដេកតាមដើមកុលឈើអីរួងចាំចឹងដល់ទីពេត គុំយើងក aléng ឲ្យយើងស្នាក់នៅត្រាំតៅទេដល់អញ្ចឹងទៅ thôi ឲ្យមនុស្សមានចម្រឺនឹងកាន់តែចម្រឺធន់ឡើងឡើងទៀតអញ្ចឹងដែរយើងមើលឃើញថាអាហ្នឹងយមលើកឡើងគ្រាន់តែអឺសុខភាពនៅធម្មតាធម្មតាទេណាខ្ញុំមិនតានលើកឡើងដល់អ្នកដែលអឺតទួលរងគ្រោះនៅការជុកបារីច្រើនវាមានជាតិអឺតាំងពីនេកូទីនតាំងពី သိកនៅក្នុងខ្លួននឹងជាច្រើមិនដែលមានអណាទៅពិនិត្យសភាពមើលថាពេលពន់ជាមួយនឹងជំងឺជក់បារីនឹងតើវាកើតハានិភេយស្អីនៅប្រទេសនេះខ្ញុំបានទៅរៀនអំពីរឿងជំងឺជក់បារីនឹងគឺនៅក្នុងថេបបារីមិនមានស្អីវាមានជាតិថាវាមានជាតិនីកូទីនវាមានជាតិ toxic ទៅក្នុងហ្នឹងអញ្ចឹងអាជាតិទាំងបីនឹងគឺជាជាតិនាំឲ្យមនុស្សនឹងកើតជំងឺមហាឫសួតជាដើមហ្នឹងហើយរហូតដល់มารាវាណា alcoholic drug ក okin heroin ចម្ដាំហ្នឹងវារហូតដល់តាបតួដល់អ្នកដែលប្រើប្រាស់ញៀនទ្រឹងញៀនអឺអឺស្រាឌីាហើយដូចកញ្ឆារហូតដល់អឺអឺមានរឿងដីតីដីតីទៀតកើតឡើងដូចជាជាហັດកាវគ្មានហັດកាវិញចម្ដាំហ្នឹងគ្មានរដ្ឋភិបាលមួយណាដែលតាមដានហើយធ្វើការងារបង្ក្រាបនៅក្រមទាំងអស់នោះទេ រហូតដល់យើងមើលឃើញហានិភ័យទាំងអស់នោះធ្វើឲ្យយុវជនមួយចំនួននៅទឹកដីកម្ពុជាក្រមសប្តាហ៍នេះមានបងប្អូននាយមកថាអ្នកខ្លះនោះឆ្លាប់ដោយអត់ដឹងហេតុផលហើយជំងឺដើទាំងនោះកើតឡើងវាមិនមែនមកមកពីហានិភ័យដែលមួយយ៉ាងតែបំណោះទេវាមានរឿងរាវជាច្រើនទៀតដែលកើតឡើងក៏ប៉ុណ្្នេះខ្ញុំលើកឡើងមួយចំនួនទៀងទាត់នឹងសុខភាពហ្នឹងគឺថានៅទឹកដីកម្ពុជាក្រមហ្នឹងយើងនិយាយទៅយើងចង់ដក ដាក់បន្ទុកទៅលើរដ្ឋថែបាលនឹងឯងជាអ្នកមិនបានមើលខុសត្រូវឲ្យត្រឹមត្រូវហើយមិនបានឲ្យអតិធិភាពទៅលើសុខគមលភាពសុខភាពនឹងកាលណារដ្ឋថែបាលមួយមិនឲ្យភាពទី1ជាចំបងសម្រាប់សុខភាពនឹងទេគឺថារដ្ឋថែបាលនឹងគឺថាកាត់តែងតែបោះអាការញាសុខសុខគមលភាពនឹងទៅខានកាត់ធ្វើតែអំពើផ្សេងផ្សេងទៀត ជាបិស័យផ្ទះតឿនជាមួយនឹងការរស់នៅរបបពាណិជ្ជប្រកខ្មែរក្រមយើងហ្នឹងគ្នារារាម្នាក់គេឲ្យអត្តធិបហ្នឹងទៅលើយើងទេយើងរស់នៅដោយវិធីសាសនាយើងរស់នៅរបៀបម៉េចគេតែងតែខ្លอมមើលទៅផ្លូវនយោបាយចនិចហ្នឹងបើសិនតែយើងមានការអវ័យមួយដែលគេមិនពេញចិត្តគេចាប់យើងទៅដោយដោយយកទៅដាក់កន្លែងណានោះជាពិសេសដោយសកម្មជនយើងជាដើមហ្នឹង13អង្គនឹងរូបហ្នឹងគឺថាទៅបានយកទៅដាក់ពន្ធធនៈគេនៅទីណាក៏គ្នាណាដឹងច្បាស់ឡោះ ឯការរស់នៅរបស់ពួកកាត់នឹងម <tí ានបាយមានហូបអីត្រឹមត្រូវនឹងក៏បានដឹងហើយបងប្អូនទៅសួរសុខទុក្ខដល់កន្លែងហ្នឹងក៏គ្មានអ៊ីចឹងទេអាហ្នឹងវាតាកទួងដល់សុខភាពរបស់ពួកគាត់ដែរអ៊ីចឹងពួកគាត់បើបងប្អូនមើលអ្នកដែលជាប់គុកនៅស្រុកនេះគេយកតែជាប់គុកគឺតែគេហៅថាមន្តីអបព្រំនៅប្រទេសអូស្ត្រាលីគេយកយើងតែជាប់គុកគឺមន្តីអបព្រំហ្នឹងគេឲ្យយើងអបព្រំរៀនសូត្រធ្វើការងារមួយចំនួនដើម្បីតែកទូនជាមួយនឹងអាយុមួយដែលហៅថា អឺគេចោតយើងថាយើងកំហោះគេយកតកែប្រែមណ្ឌលកែប្រែទុយតវិនៅទឹកដីកម្មជាកណ្ដោមិនមានជាមណ្ឌលកែប្រែបំផ្លិលធ្វើត្រុនកម្មយកតទៅនឹងអាចវាយក្រំគ្រាវវាយធ្វើត្រុនកម្មរហូតដល់មនុស្សជីងមកលីលើក៏ដោយជាដើមនឹងសិតតែតាកតូនជាមួយនឹងសុខភាពដែលតាកតូនជាមួយនឹងកលការអភិវឌ្ឍប្រកបដោយចេញភាពនៃនៃនៃចំណុចទី3នឹងទាំងអស់អញ្ចឹង ចប់លក្ខទី3នេះចង់បញ្ជាក់ទៅឲ្យបងប្អូនប្រិយមិត្តទាំងតាមដ알아មែនទេថាបើបងប្អូនជិះនៅស្រុកកំណើតមានរឿងអវ័យមួយទៀងទួងហ្នឹងយើងចង់បញ្ជាក់ថាបន្តិចទៀតទៅនឹងយកច្បាប់ហ្នឹងឡើងហើយយកមកបកស្រាយសម្រាប់បងប្អូនយើងយល់ដឹងអំពីថាយើងមានលក្ខតិភអវ័យខ្លះដើម្បីបញ្ជាក់ឲ្យបងប្អូនយើងយល់ដឹងឲ្យបងប្អូនយើងខ្មែរក្រមហ្នឹងមានតួលេខអវ័យខ្លះដើម្បីធ្វើការងារការពេ តែពេលដែលរដ្ឋໄថីបាលគេមិនយល់ចិត្តទុកដាក់អញ្ចឹងបើសិនតែរដ្ឋໄថីបាលនឹងយល់ចិត្តទុកដាក់ដូចខ្ញុំរីព្រមអំពីរដ្ឋໄថីបាលអូស្ត្រាលីយើងសប្បាយចិត្តណាស់យើងមិនយើងមិនតវ៉ាអ្វីទេយើងមិនទៀមទៀអ្វីទេពីព្រោះរដ្ឋໄថីបាលគេពេញបន្ទុកក្នុងការងារជួយមើលថែសុខភាពក៏ប៉ុន្តែផ្ទុយទៅវិញនៅទឹកដីកម្ពុជាក្រោមនឹងគឺថារហូតដល់អ្នកដែលដែលមានចម្រືមួយចំនួនទៅពេទ្យគ្មានលុយបង់អាពេទ្យជូល ចូលពេទ្យដំបូងហ្នឹងក៏គេមិនមើលឲ្យយើងទៀតអាហ្នឹងជាចំណុចធ្ងន់តேប៉តូនជាមួយនឹងការងារសុខាភិបហើយនឹងមន្ត្រីសុខាភិបដែលដែលយើងបានមើលឃើញនៅបច្ចុប្បន្នភាពនេះធ្វើឲ្យពួកយើងលើកយកនូវច្បាប់ទាំងអស់ហ្នឹងដើម្បីមកនិយាយបកស្រាយសម្រាប់ជួនឲ្យប្រជាមន្តក៏ដូចជាបងប្អូនយើងយល់ដឹង អ្នកតូនជាមួយនឹងការរស់នៅយើងប្រចាំថ្ងៃហ្នឹងបើសិនជាយើងអត់មានច្បាប់ហ្នឹងមកញ៉េទេបងប្អូនយើងមិនយល់ដឹងទេហើយរដ្ឋថៃបាល់យួនហ្នឹងចេះតែកលាយយ៉ាងម៉េចអាហ្នឹងអាស្រ័យទៅលើរដ្ឋថៃបាហ្នឹងហ្នឹងជាចំណិចមួយដៃពួកយើងគាត់